តោះបងប្អូនទៅមើលផ្ទះជាកម្មកុងបណ្ដេះមួយដែលមានទីតាំងនៅខាងប៉ោយប៉ែតផ្ទះនេះយើងបើកសលេងបាន2ខែហើយបងប្អូនផ្ទះខ្នាត8គុណ16 2ជាន់ឥឡូវនេះបងប្អូនទៅមើលខាងប៉ោយប៉ែតជាមួយខ្ញុំតិចមើលថាតើលទ្ធផលនៅខាងប៉ោយប៉ែតយ៉ាងម៉េចដែរបងប្អូនអាចមើលបាននេះគឺជាលាមកសត្វថ្មីមានសត្វទៅតែចូលនៅផ្ទះនេះ2ខែប៉ុន្តែដុំដុំនឹងសិតតែកន្លែងដែលចាប់ផ្ដើមបៀបាត់ទៅហើយមានន័យថាផ្ទះនេះគឺចាប់ផ្ដើមមានសត្វចាប់គូហើយហើយអ្វីដែលពិសេសនោះគឺផ្ទះនេះយើងឃើញថាសត្វដេកច្រើនซึ่ងថាប្លុកឈើតាមជ្រុងជ្រុងហ្នឹងគឺកន្លែងណាក៏មានលាមកសត្វដែរអញ្ចឹងសន្ទុះនៅខាងប៉ោយប៉ែតនេះល្អមែនតើតំបន់នេះគឺជាតំបន់ល្អហើយតំបន់នេះគឺជាតំបន់អាចនិយាយបានថាជាតំបន់ក្តៅដែរពីព្រោះថាវានៅជាប់ស្ពានស្ទឹងបត់តែម្ដងស្ពានស្ទឹងបត់ហ្នឹងគឺឆ្លងតែស្ពានហ្នឹងទៅគឺយើងដល់ព្រំដែនសៀមតែម្ដងបងប្អូនអញ្ចឹងតំបន់នេះរៀងពិបាកបន្តិចកាលពេលដែលធ្វើដំបងដំបងហ្នឹងធ្វើរត់ចោលជួលរហូតដោយសារតែកំពុងតែចាប់ដើមចាប់ដើមបច្ចេកទេសគេប្រកាសថាអត្រៀមប្រយុទ្ធដកគ្នាចេញមករយៈសិនក្រោយមកទៀតរត់ចូលទៅវិញអញ្ចឹងមានថារកម្មរកមែនទែនកំឡុងពេលដែលធ្វើហ្នឹងដោយសារតែបញ្ហាព្រំដែនតែឥឡូវនេះយើងត្រឡប់មកធម្មតាវិញហើយហើយបន្ទាប់ពីបើកសលេងទៅយើងឃើញថាអត់មិនមែនជារឿងធម្មតាទេផ្ទះនៅខាងតំបន់នេះណាសត្វច្រើនមែនទែនអញ្ចឹងតាមរយៈរូបភាពទាំងនេះគឺជាសញ្ញាណនៃភាពជោគជ័យរបស់ផ្ទះថ្មីជាពិសេសបងប្អូនដៃថ្មីឬមួយក៏បងប្អូនថ្មីថ្មីដែលមានផ្ទះថ្មីថ្មីណាបងប្អូនអាចមើលបានបើសិនជាផ្ទះរបស់បងប្អូនចេញមកសញ្ញាណបែបនេះហើយមានន័យថាបងប្អូនមានពន្លឺជោគជ័យមួយយ៉ាងភ្លឺហើយនៅក្នុងផ្ទះបងបងប្អូនណាតែបងប្អូនអាចទទួលបានកម្លាំងចិត្តមួយយ៉ាងពេញលេញហើយបើសិនជាសន្ទុះវាឡើងបែបនេះប៉ុន្តែបើសិនជាបងប្អូនបើកពី3ខែហើយប៉ុន្តែអត់ទាន់មានសត្វដេកមានន័យថាបងប្អូនកំពុងតែប្រឈមមុខនឹងភាពបរាជ័យហើយអញ្ចឹងត្រង់ចំណុចនេះឲ្យបងប្អូនប្រុងប្រយ័ត្នមានថាការបរាជ័យមិនមែនរងចាំរហូតដល់តែ2 3ឆ្នាំបានយើងដឹងថាវាបរាជ័យនោះទេមែនទេតាមពិតទៅបើសិនជាអ្នកបច្ចេកទេសដែលគេច្បាស់លាស់ហ្មងត្រឹម3ខែអីហ្នឹងគេអាចដឹងបានថាផ្ទះហ្នឹងបរាជ័យឬក៏ជោគជ័យអញ្ចឹងចំណុចនេះសំខាន់ហើយក៏ចង់ចែករំលែកទៅដល់បងប្អូនគ្រប់គ្នាជាពិសេសគឺបងប្អូនថ្មីបងប្អូនដែលមិនទាន់មានបទពិសោធន៍ទាក់ទងជាមួយនឹងផ្ទះជាកម្មហ្នឹងបងប្អូនអាចមើលវីដេអូរបស់ខ្ញុំយកជាចំណេះដឹងបានខ្ញុំព្យាយាមបង្កើតមេរៀនថ្មីថ្មីបន្ថែមដើម្បីបង្រៀនបងប្អូនគ្រប់គ្រប់គ្នាទាំងនៅលើបណ្ដាញសង្គម Facebook, TikTok និង YouTube អញ្ចឹងបងប្អូនអាចទៅរកបានវាយតកងម្នាក់ទៅឃើញហើយបងប្អូនណា។